កសលំអង្ការជំរាបសួរសម្តេចអាយដាមលោកជំទាវលោកសនេនាងកញ្ញាជាទីគោរពនិងជាទីមេត្រីវត្តជួបគ្នាសាជាថ្មីជាមួយនឹងកម្មវិធីអាកំបានក្រៃឆាតារាដែលជាមួយនឹងកម្មវិធីរបស់យើងផងដែរក៏តែងតែមានការផ្សាយផ្ទាល់ជូននៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង7ដល់ម៉ោង8ក៏ដូចជាមានការចាក់ផ្សាយឡើងវិញនៅរៀងរាល់ថ្ងៃអាទិត្យនៅតាមពេលវេលានិងម៉ោងដដែលផងដែរចា៎សម្រាប់ថ្ងៃនេះយើងក៏មានការជួបពីតារាងកិត្តិយសពិសេសមួយរូបទៀតហើយបាទគឺជាកីឡាបាល់ទាត់បាទគឺខ្ញុំជឿថាសម្រាប់ពុកម៉ែបងប្អូនបើក៏ជិតចង់ដឹងហើយថាកីឡាបាល់ទាត់សម្រាប់ថ្ងៃនេះគឺវត្តមានតារារូបណាចា៎ហើយសម្រាប់កម្មវិធីរបស់យើងគឺតែតាអញ្ជើញតារាកិត្តិយសមកថាតារាសម្ដែងតារាបង្ហាញម៉ូតារាចម្រៀងគឺស្គ្រប់បាទចម្រុះតែម្ដងបាទសម្រាប់តារានៅកម្ពុជារបស់យើងគឺយើងតែអញ្ជើញពួកគាត់មកធ្វើបទសម្ភាសដើម្បីបង្ហាញជូនពីរឿងរ៉ាវផ្សេងផ្សេងនៅខាងពីខាងក្រោយអាជីពជាអ្នកសិល្បៈណាចា៎បាទហើយចំពោះនឹងវិស័យបាល់ទាត់នេះផងដែរចំពោះតារាកិត្តិយសនៅក្នុងសប្តាហ៍នេះចាចំពោះ fan fan របស់គាត់ប្រកាសទីចង់ដឹងថាតើរឿងរ៉ាវអាចកំបាំងតខ្លួនរបស់តារាកិត្តិយសក៏ដូចជារឿងចង្អថានៅខាងក្រោយជីវិតរបស់គាត់មុនពេលដែលគាត់ចូលជាមួយនឹងវិស័យបាល់ទាត់ក៏ដូចជាក្រោយចូលវិស័យបាល់ទាត់មានរឿងរ៉ាវយ៉ាងណាដូច្នេះលោកអ្នកនឹងបានជួបជាមួយនឹងតារាកិត្តិយសរបស់យើងនៅពេលបន្តិចទៀតនេះកញ្ញានីកាមានដឹងថាតារាកិត្តិយសបាល់ទាត់យើងសម្រាប់ថ្ងៃនេះគាត់ជាអ្នកណាគាត់មានជំនាញអីដែរគាត់តាមដែលដឹងគឺគាត់ជា idol របស់ខ្ញុំយេហើយវាសំខាន់គឺគាត់ជាកីឡាករមួយរូបចាដែលហៅថាដៃស្អិតណាចាគឺបកាយចាប់ខ្ញុំគាត់តែបញ្ជាក់ថាដៃស្អិតហ្នឹងខ្ញុំជឿថាសម្រាប់ប្រិមទូរទស្សនិកជនគាត់ចេះដឹងឯថាកីឡាករដែលមានដៃស្អិតគឺជាអ្នកណាគេព្រោះថាគាត់មានរហស្សនាមចាបាទអរគុណច្រើនកម្មវិធីរបស់យើងដំណើរការបានគឺមានការចូលរួមឧបត្ថម្ភពីសូមអរគុណដល់ក្រុមហ៊ុនស្រាបៀរ Special Beer ខាងជាងគេស្រតុនជាងគេនេះខ្ញុំសូមថែមអរគុណទៅដល់ Marcus Marcus គឺជាភេសជ្ជៈប៉ូវកណ្ដាលលេខ1ពីប្រទេសកូរ៉េដែលផ្សំពីយិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំក៏សូមអរគុណដល់មជ្ឈមណ្ឌលកំសាន្ត GR Lounge ទស្សនាជាមួយរបាំចម្រុះជាតិសាសជួបជាមួយនឹងក្រុមកំប្លែងយាយជួបជាមួយ DJ ល្បីប្រចាំឆ្នាំ2018អាស័យដ្ឋានគឺផ្ទះលេខ176ផ្លូវ63សង្កាត់ភូមិកង1ខណ្ឌចំការមនអ្នកខ្ញុំក៏សូមអរគុណដល់ Safe Home Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាកន្លែងតំណែងផ្សេងផ្សេងក៏សូមអរគុណដល់ហាងលក់សម្លៀកបំពាក់ Mr. Man Mr. Man គឺមានពីសាខាដល់សាខាទី1ជាប់ជាមួយនឹង Stop Day និងសាខាទី2នៅខាងក្រោយរំកន់ការីរំចាបន្តិចទៀតនេះនឹងបានជួបជាមួយនឹងតារាកិត្តិយសសម្រាប់ពេលនេះជាមួយនឹងកម្មវិធីរបស់យើងក៏សូមអនុញ្ញាតសម្រាប់បន្តិចសិនស្រវឹងអូយវល់មុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរួមទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបរគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែខ្វះហាប់បាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេសជ្ជៈពេញកម្លាំងស្រាបៀស្ពេសុលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ពេសុលសូមគុំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់1000ដុល្លារស្រាបៀស្ពេសុលខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យសូមស្វាគមន៍មកកាន់កម្មវិធីអាចកំបានក្រៅឆាករបស់តារាជីវន្តកម្មវិធីរបស់យើងដំណើរការបានគឺមានការចូលរួមឧបត្ថម្ភពីសូមអរគុណដល់ក្រុមហ៊ុនស្រាបៀ Special Beer ខាងជាងគេស្រទន់ជាងគេនិងខ្ញុំក៏សូមផ្ញើអំណរគុណទៅដល់បាក់កាស
បង្កើតគឺជាភេសជ្ជៈប៉ូវកម្លាំងលេខ1ពីប្រទេសកូរ៉េផ្សំពីញ៉ិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំក៏សូមអរគុណដល់ G-Line ទស្សនាជាមួយរបាំចម្រុះចិត្តសាស្ត្រជួបជាមួយនឹងក្រុមកំ plaign យេជួបជាមួយ DJ ល្បីប្រចាំឆ្នាំ2018អាសនដ្ឋានគឺផ្ទះលេខ176ផ្លូវ63សង្កាត់មុខនឹងកង1ខណ្ឌចំការមកនេះខ្ញុំសូមអរគុណទៅដល់ម្ចាស់វត្ថុជាបន្តសូមអរគុណទៅដល់ Safeform Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាឃ្លាំងទំនិញផ្សេងផ្សេងក៏សូមអរគុណដល់ហាងលក់សម្ភារៈបំពាក់ Mr. Man Mr. Man គឺមាន2សាខាដែលសាខាទី1ជាប់ជាមួយតបឯអនសាខាទី2នៅខាងក្រៅរំកំកេរីរងចាឥឡូវនេះក៏សូមឈានចូលជាមួយនឹងមកកម្មវិធីរបស់យើងជាបន្តដោយវគ្គនេះគឺជាវគ្គមួយដែលជួបជាមួយតារាកិត្តិយសបងប្អូនបងប្អូនចង់ដឹងថាតើតារាកិត្តិយសនៅក្នុងសប្តាហ៍នេះគឺជាតារារូបណាហើយគឺជាតារាមួយរូបបង្រិតដឹងហ៎ចាដែលជា idol របស់ខ្ញុំដែរហើយក៏ជាកីឡាករមួយរូបចាកុំឲ្យខាតពេលវេលាយូរជួបជាមួយតារាកិត្តិយសតែម្ដងទៅបាទជំរាបសួរជំរាបសួរបាទបងប្រុសអាចឧទ្ទិសនាមខ្លួនឯងផងទៅកាន់ប្រិមត្តទូរទស្សន៍ជំនាញខ្ញុំបាទឈ្មោះសុវិទ្ធីជាអ្នកចាំទីក្រុមជំនឿជាតិនិងជាអ្នកចាំទីក្រុមបង្កេត SC អូគឺជាអ្នកចាំទីដៃស្អិនមួយរូបដែលជា idol របស់នាងខ្ញុំតដែរធ្លាប់តែឃើញគាត់នៅក្នុងការលេងប្រកួតបាល់ទាត់ផ្សេងផ្សេងឥឡូវហ្នឹងក៏បានជួបជាមួយនឹងបងប្រុសសុយាទីផ្ទាល់ចា៎បាទដោយសារតែការសប្តាហ៍មុនមុនយើងធ្លាប់បានជើងជាមួយកីឡាបាល់ទាត់ម្ដងហើយសម្រាប់ថ្ងៃនេះគឺយើងមានវត្តមានរបស់បងប្រុសសុយាទីមួយរូបទៀតដែលចូលមកធ្វើជាវាគ្មិនវាគ្មិនអេវាគ្មិនចា៎ដើម្បីបកស្រាយរឿងរ៉ាវផ្សេងផ្សេងតាក់ទងនៅពីខាងក្រោយអាជីពជាអ្នកប្រកួតបាល់ទាត់ហ្នឹងណាបាទហើយសម្រាប់បងបាទសំណួរដំបូងរបស់ខ្ញុំសាកសួរណាសួរទៅកាន់បងប្រុសថាជាដំបូងបាទឃើញថាបងជាអ្នកចាំទីនៅក្នុងក្រុមអីដែរបងអាចបញ្ជាក់ក្រុមបង្កើត FC ចាតើបងជាអ្នកដែលចាំទីនៅក្នុងក្រុមបង្កើត FC ហ្នឹងតាំងពីឆ្នាំមកណាបាទសម្រាប់ខ្ញុំគឺខ្ញុំចូលរួមក្លឹបបង្កើតតាំងពីឆ្នាំ2015អញ្ចឹងរហូតដល់បច្ចុប្បន្នគឺចំនួន3ឆ្នាំហើយណាចាបាទអញ្ចឹងបងជាកីឡាករមួយរូបដែលជាអ្នកចាំទីហ្នឹងពេលដែលបងចូលជាមួយនឹងវិស័យបាល់ទាត់ដំបូងហ្នឹងគឺជាអ្នកចាំទីតែម្ដងឬក៏បងលេងជាអ្វីផ្សេងទៀតបាទសម្រាប់ខ្ញុំគឺខ្ញុំចូលក្នុងអាជីពបាល់ទាត់ហ្នឹងគឺខ្ញុំលេងជាលក្ខណៈចាំទីតែម្ដងបាទចាំទីតែម្ដងចឹងមានថាពីដំបូងទៅចូលវិស័យបាល់ទាត់មួយនេះគឺបងជាអ្នកចាំទីរហូតបាទហ្នឹងចាចុះអត់មានដែរគាត់ថាចង់ជាអ្នកគេហៅថាទាត់បាល់គេមានគឺមានច្រើនចាមានជាខ្សែបំរើការពារខ្សែប្រយុទ្ធផ្សេងផ្សេងអញ្ចឹងចំពោះបងប្រុសផ្ទាល់តើបងចេះលេងជាមួយនឹងខ្សែប្រយុទ្ធខ្សែការពារអីនឹងបាទសម្រាប់ខ្ញុំគឺខ្ញុំអាចលេងបានទាំងអស់ប៉ុន្តែបានទាំងអស់បាទជំនាញដែលឆ្លាញ់គឺជំនាញចាំទីចាំទីបាទព្រោះខ្ញុំឆ្លាញ់តាំងពីក្មេងមកការចាំទីហ្នឹងបាទអូអាចប្រាប់បានថាការចងចាំរបស់បងណាការបងលេងចាំទីដំបូងការនៅក្មេងលេងរបៀបមកហើយលេងនៅទីណាដែរបាទសម្រាប់ខ្ញុំគឺខ្ញុំការខ្ញុំចងចាំលេងរបៀបដំបូងហ្នឹងគឺលេងនៅវាមែនបាទវាមែនហ្នឹងហើយបាទហើយពេលហ្នឹងទាត់អសូវនេះពួយគាត់ថាហត់ពេកអញ្ចឹងខ្ញុំសុខចិត្តចាំទីដល់ពេលចាំមកដល់រហូតមកវាជាជំនាញសុខចិត្តចាំទីចាំតាំងពីពេលដំបូងដែលយើងលេងបាទហ្នឹងហើយតាំងពីលេងមកព្រួយពេលឡើងទាត់ហ្នឹងហត់ណាមួយលេងអត់ស្ូវល្អផងគេឲ្យចាំទីចាំរហូតមកចាអញ្ចឹងបងការដែលបងចាំទីជាលើកដំបូងដែរនៅទីលានវិលមេហ្នឹងតើទទួលបានជ័យជំនះឬក៏មិនដែរបាទពេលហ្នឹងលេងទាត់ដាក់ទឹកឬមួយលេងទាត់ដាក់លុយតិចតួចបាទព្រោះលេងហ្នឹងជាលក្ខណៈដោយរបៀបថាលេងមកបែកញើសអញ្ចឹងណាបាទចាច
ចុះកាលនោះមានអាយុប្រហែលឆ្នាំដែរបាទកាលនោះដូចខ្ញុំចាំដូចរៀនដូចទី7ទី8តែបើអាយុដូចខ្ទង់អាចនឹង16 17បាទព្រោះថាតាក់ទី7ទី8អាយុប្រហែលហ្នឹងបាទចាចំពោះបងប្រុសសុយទីផ្ទាល់ចាដែលបងចេះលេងវិស័យបាល់ទាត់ដែលបងស្រឡាញ់ហ្មងតាំងពីអាយុប៉ុន្មានឆ្នាំដែរបងបាទមើលវិស័យបាល់ទាត់តាំងខ្ញុំស្រឡាញ់មកគឺប្រហែលជាចាប់តាំងពីអាយុប្រហែលជា12ឆ្នាំអូ12ឆ្នាំចឹងក្នុងអំឡុង12ឆ្នាំហ្នឹងបងមានធ្លាប់ប្រកួតបាល់ទាត់អីនៅតាមសាលាឬក៏តាមកន្លែងណាផ្សេងៗបាទសម្រាប់ខ្ញុំគឺខ្ញុំមិនដែរប្រកួតតាមសាលាគឺខ្ញុំចូលចិត្តមើលតាមទូទួបាទព្រោះខ្ញុំឃើញគេលេងចឹងចិត្តមួយចង់លេងចឹងដល់ពេលឡើងទៅរៀនដល់អនុវិទ្យាល័យបានពួកម៉ាក់គេបបួលលេងចឹងដល់ខ្ញុំចូលចិត្តលេងតាមហ្នឹងមកដល់ហើយបាទហើយចាប់ជាជីពតែម្ដងបាទចូលសម្រាប់ជាទីផ្ទាល់ពេលដែលយើងចូលរួមប្រកួតជាមួយនឹងកម្មវិធីបាល់ទាត់ហ្នឹងយើងធ្លាប់ចាំទេថាយើងប្រកួតប្រហែលជាប្រហែលដងដែរមកដល់ពេលនេះតាំងពីតូចរហូតដល់ពេលនេះអាចចាំទេបាទសម្រាប់ខ្ញុំគឺគិតថាគិតពីអាជីពឬមួយក៏គិតលក្ខណៈឥឡូវយើងគិតពីអាជីពតែម្ដងបាទគិតពីអាជីពប្រហែលជាច្រើនប្រកួតតែមករាប់អត់អស់បាទខ្ញុំអត់បានអត់ចាប់អរងចាប់ទិន្នន័យដែរដល់ថាច្រើនព្រោះខ្ញុំចាប់ពីលេងបាល់ហ្នឹងចូលលក្ខណៈអាជីពហ្នឹងតាំងពី2007មកលោមកដល់ឥឡូវអូ2007រហូតដល់2008តោះមកជាប់មកជាតិ2009ចប់ជម្រើសជាតិ2009បាទចាប់លេង2007ជាប់មកជាតិ2009រហូតមកដល់សប្តាហ៍ថ្ងៃ2018ចាអញ្ចឹងចំពោះការប្រកួតជម្រើសជាតិតែម្ដងរហូតមកដល់ឥឡូវហ្នឹងតើចំនួនប៉ុន្មានដងដែលបងអាចចាំបាននេះថាបងអាចជាលក្ខណៈចាំទីហ្នឹងណាបានប្រហែលចំនួនប៉ុន្មានដងដែលជាការប្រកួតជម្រើសជាតិធំធំតែម្ដងក៏នៅតែអាចចាំបានច្រើនមកពីជម្រើសជាតិព្រោះខ្ញុំដូចខ្ញុំនិយាយអញ្ចឹងថាព្រោះខ្ញុំចាប់ជាប់មួយជាតិតាំងពី2009រហូតដល់ឥឡូវអញ្ចឹងខ្ញុំអាចនេះបានដឹងថាបងសោតច្រើនបងអរគុណច្រើនបងចាចាក៏សូមសួរបងយាទីថាមុនពេលដែលបងជាប់ជម្រើសជាតិចាតើបងនៅក្នុងក្រុមណាដែរបាទខ្ញុំសម្រាប់ខ្ញុំការខ្ញុំជាប់មួយជាតិតាមខ្ញុំចាំគឺខ្ញុំលេងនៅក្លឹបក្រសួងការពារជាតិអូនៅក្នុងក្រសួងការពារជាតិបាទរយៈពេលប្រហែលឆ្នាំដែរតើបាទខ្ញុំលេងនៅក្លឹបក្រសួងការពារជាតិព្រោះពេលខ្ញុំចាំហ្នឹងគឺឆ្នាំ2007ខ្ញុំលេងនៅក្លឹប Biara United បន្ទាប់មកលេងបានមួយ2ឆ្នាំខ្ញុំចេញទៅក្លឹបក្រសួងការពារជាតិលេងបានមួយឆ្នាំរហូតដល់2009ហ្នឹងគឺជាប់ជាមួយជាតិឧត្តមជាតិបាទហ្នឹងហើយបន្ទាប់ពីជាប់ជាមួយជាតិតើបងនៅក្រុមណាបន្តទៀតបាទសម្រាប់ខ្ញុំគឺខ្ញុំជាប់ជាមួយជាតិហ្នឹងរហូតតាំងពី2009ហ្នឹងរហូតហ្នឹងខ្ញុំលេង3ក្លឹប3ក្លឹប2009គឺខ្ញុំជាប់ជាមួយជាតិបន្ទាប់មកខ្ញុំបានផ្លាស់ទៅ2009ខ្ញុំនៅដល់រហូតដល់ឆ្នាំ2013ខ្ញុំបានផ្លាស់ទៅភ្នំពេញក្រោនភ្នំពេញក្រោនបាទភ្នំពេញក្រោនហើយនៅជាប់ជាមួយជាតិទៀតជាប់ជាមួយជាតិបាទបន្ទាប់មកខ្ញុំបានផ្លាស់ទៅក្លឹបបង្កេតដល់សប្តាហ៍ថ្ងៃអូដល់សប្តាហ៍ថ្ងៃគឺនៅក្លឹបបង្កេតបាទហ្នឹងបាទចា៎បើគាត់ថាសម្រាប់បងប្រុសសុយទីផ្ទាល់គឺជាអ្នកចាប់ចាំទីដៃឯងណាគេហៅថាអ្នកចាំទីដៃស្អិតបាទចាយើងធប់តលើសហសនាមតអត់ធ្លាប់បងធ្លាប់ប្រាជ័យទេក្នុងការចាប់បាទទីវាថាចាប់អត់ជាប់បាទសម្រាប់ខ្ញុំគឺក្នុងវិស័យបាទអត់ទាន់ហ្នឹងគឺលីឡំគ្រប់រូបជាទាំងអស់ទាំងការបច្ចារាជ័យទាំងការទទួលបានជោគជ័យនិងការទទួលបានជោគជ័យគឺមានទាំងអស់បាទចាចឹងបងគឺជាកីឡាករមួយរូបដែលមានឈ្មោះល្បីគេហៅថាកីឡាករដៃស្អិតចឹងទៅពេលដែលបងចាប់ជាមួយនឹងបាល់ចាប់អត់ជាប់ទៅពេលដែលបរាជ័យតើបងមានអារម្មណ៍មិនដែរបាទសម្រាប់ខ្ញុំគឺខ្ញុំមានអារម្មណ៍ថាខឹងនឹងខ្លួនឯងចាហើយនឹងត
តែខ្ញុំយកភាពខឹងហ្នឹងគឺខ្ញុំយកមកសិក្សាឡើងវិញគឺពេលវឹកហាត់នឹងជាយមតបតាមទេគឺខ្ញុំមិនអាចបោះបង់ចោលចា៎តែគ្រាន់តែពេលខ្លះយើងអស់សង្ឃឹមនឹងខ្លួនឯងដែរបាទចា៎បាទអរគុណច្រើនហើយសម្រាប់បាត់តតងជាមួយនឹងការប្រកួតបាល់ដែលផ្នែកខាងបងគឺខាងចាប់បាល់គេហៅអ្នកចាំទីហ្នឹងអពេលដែលបងទៅប្រកួតនៅក្រៅប្រទេសបងយល់ឃើញយ៉ាងណាដែរចំពោះការចាំបាល់នៅស្រុកគេហើយនៅស្រុកខ្មែរបាទតើខុសគ្នាយ៉ាងម៉េចបាទបាទសម្រាប់ខ្ញុំគឺខ្ញុំការលេងបាល់នៅក្រៅប្រទេសនិងនៅក្នុងប្រទេសទី1នៅក្នុងប្រទេសគឺយើងទី1គឺមាន fan fan គាំទ្រ fan សម្រាប់ control បាទប្រទេសកម្ពុជាយើងផ្ទាល់អញ្ចឹងយើងមានទី1គឺពួកគាត់ជំរុញឲ្យទឹកចិត្តយើងហ្នឹងកាន់តែហ៊ានលេងទៅហ៊ានលេងទៅនិងមានអារម្មណ៍លើកទឹកចិត្តយើងទី2គឺយើងលេងនៅក្រៅប្រទេសគឺទី2ហ្នឹងគឺទី1អលីវាថា fan អត់សូវមាន fan ដូចនៅក្នុងស្រុកខ្មែរនៅស្រុកខ្មែរហ្នឹងហើយជួនកាលនៅលេងស្រុកគេគឺជា fan របស់គេហើយនឹងការហុកចប់ហើយនឹងការរស់នៅដោយវារៀងពិបាកពិបាកចឹងបាទស្អាតទៅគឺផ្ដោតលើការហុកចប់អីហុកហុកចប់ចាបាទហុកចប់ហើយបងអាយបន្តបាទទី1គឺអីគឺនៅក្រៅប្រទេសហ្នឹងគឺពិបាកការហុកហុកចប់ការញ៉ាំមកតែញ៉ាំក៏បានវាស្រួលជាងបាទបាទទី2ហ្នឹងគឺនៅក្រៅប្រទេសហ្នឹងគឺពិបាកខាងអាហារញ៉ាំមកបងបាទព្រោះពេលខ្លះយីមហូបវាអត់ដូចនៅស្រុកខ្មែរនៅស្រុកគេគឺបែបតាមស្រុកគេអញ្ចឹងយើងពិបាកទទួលយកយើងវាអាចបាទវាអាចអត់ទ្រលាប់ហើយវាអាចធ្វើឲ្យកម្លាំងយើងស្រុតចុះប៉ុន្តែនឹងគឺជាបញ្ហាទូចមួយដែរហ្នឹងហើយបាទហើយមិនថាប៉ុណ្ណោះជាមួយនឹងអាកាសធាតុដែរមែនទេបងបាទអាកាសធាតុនៅស្រុកគេវាមិនដូចជាអាកាសធាតុក្នុងប្រទេសខ្មែរយើងឯងមានតែការផ្លាស់ប្ដូរច្រើនមែនតើចាចុះចំពោះអារម្មណ៍របស់បងសុយាទីផ្ទាល់ចានៅពេលដែលបងទៅប្រកួតជាមួយនឹងខាងក្រៅប្រទេសតើបងទទួលបានបទពិសោធន៍អ្វីខ្លះនៅសម្រាប់បងផ្ទាល់បាទសម្រាប់ខ្ញុំគឺខ្ញុំទៅលេងនៅក្រៅប្រទេសគឺខ្ញុំទទួលបានបទពិសោធន៍ដូចជាទី1រចនាសម្ព័ន្ធជំនវិញរបស់គេហ្នឹងគឺការរៀបចំរបស់គេហ្នឹងគឺមើលទៅល្អយើងអាចទទួលយកបានយើងអាចយកបទពិសោធន៍ហ្នឹងមករៀបចំនៅស្រុកខ្មែរដូចជាការវឹកហាត់ការស្លៀកពាក់ការរៀបចំរបស់គេបាទចុះសម្រាប់បងប្រុសសុយាទីផ្ទាល់បងចូលរួមប្រកួតនៅក្រៅប្រទេសហ្នឹងប្រហែលដងហើយបាទសម្រាប់ខ្ញុំគឺខ្ញុំដូចអត់ចាំដែរបងព្រួយច្រើនដងឯងពេលទៅលេងបាទអឺភាគច្រើនទៅប្រទេសណាវិញភាគច្រើនគឺបើនិយាយពីអាស៊ានគឺខ្ញុំទៅអស់ហើយអស់ហើយបាទគ្រប់ប្រទេសសម្រាប់ប្រទេសហើយបើអាស៊ីវិញគឺជប៉ុនអ៊ីរ៉ង់តាជីហើយនឹងច្រើនណាបាទច្រើនគឺច្រើនមែនតើសម្រាប់បងយាទីផ្ទាល់ចាឥឡូវហ្នឹងជាមួយនឹងការធ្វើបទសម្ភាសពីបងយាទីចាក៏បានច្រើនក្បោះក្បាយរឿងមកហើយចាជឿជាក់ថាសម្រាប់ទស្សនិកជនក៏ដូចជា fan fan របស់បងស៊ូយាទីប្រកាសជាចង់ដឹងរឿងរ៉ាវអាចកំបានផ្ទាល់ខ្លួនរបស់បងស៊ូយាទីជាបន្តសម្រាប់ពេលនេះជាមួយនឹងកម្មវិធីអាចកំបានក្រៅចាត់តារាក៏សូមអនុញ្ញាតសម្រាប់បន្តិចសិនស្រវឹងអូយវល់មុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរំទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបរគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាក់សម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាក់លើកពិភេកជាពើកម្លាំងស្រាបៀស្ពេសលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ពេសលសូមគំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់1000ដុល្លារ
ស្រាបៀរ Special ខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យស្វាគមន៍មកកាន់កម្មវិធីអាកំបានក្រៃឆាត់តារាជាបន្តកម្មវិធីរបស់យើងដំណើរការបានគឺមានការចូលរួមឧបត្ថម្ភពីគឺសូមអរគុណដល់ក្រុមហ៊ុន Travis Special Beer ខាងជាងគេស្រទន់ជាងគេនេះខ្ញុំសូមថែមអរគុណតដាបាកាសបាកាសគឺជាភេសជ្ជៈប៉ូវកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំទៅយិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំក៏សូមអរគុណដល់ GR Club ទស្សនាជាមួយរបាំចម្រុះចិត្តសាស្ត្រជួបជាមួយនឹងក្រុមកំ pl ាយយេជួបជាមួយ DJ ល្បីប្រចាំឆ្នាំ2018អាស័យដ្ឋានគឺផ្ទះលេខ176ផ្លូវ63សង្កាត់មងកង1ខណ្ឌចំការមនអ្នកខ្ញុំក៏សូមថ្លែងអរគុណដល់ Safe Home Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាកន្លែងតំណែងផ្សេងផ្សេងក៏សូមអរគុណដល់ហាងលក់សម្ភារៈបំពាក់ Mr. Man Mr. Man គឺមាន2សាខាដល់សាខាទី1ជាប់ជាមួយនឹង Stop Day និងសាខាទី2ខាងក្រោយរង្គន់គិរីរំចាសសម្រាប់បងប្អូនផ្ទាល់ចាប្រកាសជាទន្ទឹងរង់ចាំថាតើសំណួរជាបន្តសម្រាប់ការសាកសួរពី idol របស់គាត់ផ្ទាល់គឺបងប្រុសសុយទីចាតើមានរឿងរ៉ាវទំលាយជាមួយនឹងអត់កំបោតតខ្លួនយ៉ាងមិនខ្លះចាតោះទៅសួរសំណួរទៅបងយទីជាបន្តបាទឃើញថាសម្រាប់បងប្រុសសុយទីផ្ទាល់គឺធ្លាប់ចូលរួមប្រកួតនៅក្រៅប្រទេសច្រើនអញ្ចឹងគាត់ប្រកាសជាដឹងតិចនិចនៃការតិចនិចក្នុងការរបៀបរបបនៅការប្រទេសគេបកគួរទៅណាអឺសំណួរដំបូងគឺចង់សួរទៅកាបងប្រុសសុជាទីថាតើបងយល់ឃើញយ៉ាងណាដែរចំពោះការគ្រប់គ្រងរបស់អ្នកដែលគេគ្រប់គ្រងកីឡាករបរទេសហើយនិងអ្នកគ្រប់គ្រងកីឡាករនៅកម្ពុជាខុសគ្នាយ៉ាងម៉េចដែរចា៎បាទសម្រាប់ខ្ញុំគឺខ្ញុំគិតថាអ្នកគ្រប់គ្រងនៅប្រទេសគេហ្នឹងនៅក្លឹបប្រទេសគេហ្នឹងហើយនឹងរវាងក្លឹបខ្មែរយើងហ្នឹងគឺខុសគ្នាតិចតួចព្រោះមើលទៅវាមិនសូវខុសគ្នាច្រើនដែរបងទី1គឺលាវាថាខាងគេគឺគេមានបណ្ដាក្រុមហ៊ុនគេហ្នឹងគេមាន sponsor ច្រើនបាទអញ្ចឹងគេមានថវិកាចំណាយអាចធ្វើទីលាននិងមានថ្នាអាចផ្គប់គងគ្រប់គ្រាន់បើសម្រាប់យើងអ្នកគ្រប់គ្រងយើងគឺបណ្ដាក្រុមហ៊ុនភាគតិចដែលមកជួយ sponsor យើងអញ្ចឹងយើងអាចទី1ហ្នឹងគឺសំខាន់គឺលើថវិកាហ្នឹងហើយបាទចា៎បាទចឹងមើលអាចបង្ហាញឈ្មោះពីគ្រូបង្វឹករបស់ផងប្រុសក៏ដូចជាសម្រាប់ក្រុមបឹងកេផ្ទាល់បានទេបាទសម្រាប់ខ្ញុំគឺខ្ញុំគ្រូបង្វឹកក្លឹបបឹងកេ FC ហ្នឹងគឺគាត់ឈ្មោះហៅសុជាតិអូបងសុជាតិចាស្គាល់ចាក៏ឃើញថាជាមួយនឹងគ្រូបង្វឹករបស់ក្រុមបឹងកេក៏ដូចជាបងប្រុសសុយទីផ្ទាល់ជួនជិតខ្មែររបស់យើងគឺឈ្មោះបងសុជាតិអញ្ចឹងចំពោះសម្រាប់ជួនជិតបរទេសវិញតើគាត់មានអត់បើឬក៏គាត់អាចបង្ហាញឈ្មោះគាត់បានទេបាទសម្រាប់នៅក្លឹបបង្កេត FC ហ្នឹងគឺសម្រាប់គ្រូបរទេសគឺអត់មានអត់មានទេណាគឺគ្រូខ្មែរទាំងអស់បាទតាមដល់ចាអូហឺចាហេតុអីបានជាមិនមានឬក៏យ៉ាងម៉េចបងបាទគឺអាហ្នឹងតាក់តងជាមួយនឹង manager គាត់ទីពីមុនមានចាឈ្មោះចនគ្រូចនបាទតែគាត់គឺជាជនជាតិអ្វីជនជាតិអូស្ត្រាលីជនជាតិអូស្ត្រាលីចាអញ្ចឹងគាត់បានផ្លាស់ប្ដូរជាមួយនឹងគ្រូបង្វឹកខ្មែរយើងប្រហែលជាមួយឆ្នាំដែរបាទប្រហែលជាមួយឆ្នាំមួយឆ្នាំជាងចាមូលហេតុអីមកជាគេផ្លាស់ប្ដូរឬមួយក៏ដល់ឆ្នាំដែលគេត្រូវប្ដូរឬក៏មិនហ្មងបាទប្រហែលជាដល់ឆ្នាំដែលគេត្រូវផ្លាស់ប្ដូរព្រោះអីគេចង់យកគ្រូខ្មែរងាយស្រួលជាង
ព្រួយដោយសារតាពិសាវាខ្លះកលាកោយើងកលាកោខ្មែរយើងពាក្យច្រើនអត់សូវយល់រឿងពិសាហ្នឹងហើយអញ្ចឹងសុខចិត្តយកគ្រូខ្មែរមកនិយាយស្រួលងាយស្រួលជាងចា៎ហើយណាមួយគាត់ដឹងទំនៀមទម្លាប់យើងច្រើនចា៎សម្រាប់បងប្រុសស៊ូជាទីតយកយ៉ាងណាដែរចំពោះការបង្ហាត់ពីគ្រូខ្មែរនិងគ្រូបតទេបាទបាទសម្រាប់ខ្ញុំគឺលោកគ្រូហៅសជាតិហ្នឹងគឺខាងគាត់បង្វឹករបៀបថាកលាករតែបើសម្រាប់ខ្ញុំមានគ្រូចាំទីផ្សេងទៀតឈ្មោះស៊ីណេតអូអញ្ចឹងវាថាគ្រូខ្មែរមួយសម្រាប់បង្ហាត់កលាករផ្សេងតែសម្រាប់ចាំទីគ្រូផ្សេងទៀតបាទគ្រូផ្សេងមិនជាមែនគ្រូតែមួយបាទមែនទេបាទមិនអញ្ចឹងបើហេតុអីមកជាមានគ្រូបង្វឹកបង្ហាត់ផ្សេងគ្នាជាលក្ខណៈចាំទីផ្សេងការប្រកួតផ្សេងគឺផ្សេងទៀតបាទព្រោះយើងជាលក្ខណៈកលាករគឺជាកលាករបាល់ទាត់មែនប៉ុន្តែយើងលេងទូនាទីខុសគ្នាចា៎អញ្ចឹងគេមានគ្រូគេដូចលោកគ្រូហើយសិជានឹងគឺជាគ្រូធំតែម្ដងបាទបើគ្រូស៊ីណេតឬមួយលីរាវីអីហ្នឹងហើយនឹងបងកក្តាហ្នឹងក៏គាត់ជាគ្រូជំនួយដល់ពេលគ្រូស៊ីណេតហ្នឹងគឺជាអ្នកបង្ហាត់ចាំទីខ្ញុំតែគ្រប់គ្រងក្រុមការគ្រប់គ្រងរបស់គ្រូហើយសិជាចាចាចាហើយគេសិតបាទចាចាសម្រាប់បងគាត់ជាទីផ្ទាល់ពេលដែលបងហាត់សំជាមួយលោកគ្រូអញ្ចឹងមានដែរមើលជាកីឡាករបរទេសទេដែលយើងយកគំរូតាមគេចាដែលជា idol របស់មកជាទីផ្ទាល់បាទកីឡាករបរទេសខ្ញុំមានគឺ idol របស់ខ្ញុំគឺ Buffon បង Buffon ជួនជាតិបាទជួនជាតិអ៊ីតាលីជាអ្នកចាំទីបាទអញ្ចឹងចំពោះបងជាទីផ្ទាល់ដែលប្រកែកខាងដីស្អិតចាប់បានហ្នឹងគឺបងរៀនពី idol របស់បងតើឬក៏បងជាការបង្កើតខ្លួនឯងបាទសម្រាប់ខ្ញុំគឺខ្ញុំមើលតាម TV តាមលួចតាមគាត់ខ្លះហើយនឹងលួចតាមកីឡាករផ្សេងផ្សេងខ្លះបើសំខាន់ផុតគឺខ្ញុំវឹកហាត់ខ្លួនឯងចាអ្វីដែលសំខាន់គឺតិចនៃរបស់បងផ្ទាល់ផងដែរណាចាឥឡូវហ្នឹងក៏ឈានមកដល់សំណួរមួយដែលហៅថាសំណួរចាក់ដោតចាត្រៀមនៅបងយាទីចាដែលសំណួរនេះក៏ចំពោះ fan ក៏ដូចជាមហាជនទាំងអស់គឺគាត់តែងតែមានចំណងឆ្ងល់គឺគាត់ឆ្ងល់ថាចំពោះថាហេតុអីបានជានៅពេលដែលប្រកួតនៅក្នុងតារាងហេតុអីបានជាបងយាទីហាក់បីដូចជាមានលក្ខណៈចរិតឆេឆាយខ្លាំងម៉េចតើជាអតៈចរិតរបស់បងផ្ទាល់ឬក៏ជាទម្លាប់បងបាទហ្នឹងសម្រាប់ខ្ញុំគឺជាអតៈចរិតរបស់ខ្ញុំព្រោះពេលខ្លះពេលប៉ះសង្កេតកីឡាគឺមានការប៉ះសង្កេតតែតែទី1គឺចេតនាឬមួយអចេតនាតែពេលខ្លះខ្ញុំឃើញមើលទៅដូចចេតនាអញ្ចឹងខ្ញុំមានអារម្មណ៍បាទដាក់កូនក្រុមរបស់ខ្ញុំគឺអញ្ចឹងខ្ញុំមានអារម្មណ៍ឆេវឆាវតែមកដល់ពេលបច្ចុប្បន្ននេះគឺខ្ញុំកាប់បន្ថយខ្លាយចា៎ចុះចំពោះដែលបងមានអារម្មណ៍ឆេវឆាវម្ដងនោះតើដើមមានបញ្ហាអីនៅក្នុងក្រុមឬមួយក៏គ្រូបង្វឹកអីគាត់ដែរចង់ថាគាត់ដាក់ពីនៃបងដោយសារតែអតៈចរិតឆេវឆាវនឹងបាទសម្រាប់គ្រូបង្វឹកសម្រាប់ដាក់វិន័យលើខ្ញុំគឺអត់មានទេព្រោះពេលខ្លះគាត់យល់ពីកីឡាពេលខ្លះបាទពេលមើលទៅដូចវាមិនតំណងវាថាលេងដោយចេតនាហ្មងបងនេះអញ្ចឹងគាត់មើលពីក្រៅទីលានមកក៏គាត់អត់បន្ទោសគាត់អីដែរព្រោះចិត្តជាកីឡាករត្រូវតែចេះជួយគ្នាបាទក្រៅពីចេញពីទីលានយើងចាប់ដៃគ្នាធម្មតាវិញចា៎ទទួលស្គាល់ឃើញថានៅពេលដែលប្រកួតគឺឃើញថាបងយាទីគឺគាត់មានអារម្មណ៍ថាគាត់ដិតដាមជាមួយនឹងការប្រកួតខ្លាំងឬថាគាត់មិនចង់ឲ្យទទួលការបរាជ័យគាត់ចង់ឲ្យទទួលជ័យជំនះទាំងអស់គ្នាអញ្ចឹងនៅពេលដែលគាត់ចាំទីម្ដងគឺឃើញថាគាត់រៀងដិតដាមអារម្មណ៍ចង់ថារៀងឆេឆៅបន្តិចឯងមែនទេបងប៉ុន្តែអ្វីដែលទទួលបានក៏ច្រើនតែទទួលបានជ័យជំនះផងដែរចា៎បាទឃើញថាសម្រាប់បងប្រុសស៊ូយាទីផ្ទាល់គាត់ជាអ្នកចាំទីដៃស្អិតអញ្ចឹងសម្រាប់បងមានចាប់អារម្មណ៍សម្រាប់ក្មេងៗចំនួនក្រោយណាដែលគាត់មានជំនាញដូចបងដែរបងមានចាប់អារម្មណ៍ឃើញក្មេងណាមួយដែលគាត់បង្កាយអាចជំនួសបងបានទេបាទសម្រាប់ខ្ញុំគឺខ្ញុំចាប់អារម្មណ៍ដែរព្រោះក្មេង
កម្ពុជាយើងឥឡូវតាមបណ្ដាក្លឹបនានាគឺមានការអភិវឌ្ឍខ្លាំងជាងមានការល្អល្អបាទអញ្ចឹងខ្ញុំគិតថាមានក្មេងប្រហែលជា 2-3 នាក់ដែលអាចជំនួសខ្ញុំបានគឺទី1គាត់ឈ្មោះកៅសុកសេឡាទី2គឺអ៊ំសេរីរតអ៊ំសេរីរតបាទទី3គឺអោវដុំហើយនឹងក្មេងអុយ15 16គឺគាត់កំពុងថាអភិវឌ្ឍខ្លួនឡើងពេលមើលទៅពិតជាល្អល្អអាចជំនួសដំណែងខ្ញុំបាទសម្រាប់បងផ្ទាល់បងយល់ឃើញយ៉ាងណាដែរចំពោះវិស័យកីឡានៅកម្ពុជាយើងបាទសម្រាប់ខ្ញុំគឺខ្ញុំគិតថាវិស័យបាល់ទាត់នៅកម្ពុជាយើងឥឡូវគឺមានការរីកចម្រើនខ្លាំងដោយសារការជួយជំរុញពីសម្ដេចនាយោហ៊ុនសែនហើយនឹងប្រធានសហព័ន្ធលោកសៅសខាបាទដែលគាត់ជួយជំរុញយើងតាំងពីបង្កើតទីលានឲ្យយើងហើយនឹងធ្វើតារាងធ្វើនិយាយរួមគឺគាត់រៀបចំខាងកីឡាហ្នឹងគឺដូចជាការពីម្សិលមិញហ្នឹងគឺគាត់ធ្វើកីឡាបើកកីឡាអូឡាំពិកបាទទី2បាទធំមែនតើអញ្ចឹងជាខ្ញុំគិតថាគឺគាត់ឆ្លាញ់កីឡាខ្លាំងអញ្ចឹងបានគាត់ចាប់ផ្ដើមអភិវឌ្ឍកីឡាឲ្យកាន់តែទៅហើយណាមួយតាមបណ្ដាប្រទេសគេទទួលស្គាល់ហើយ fan យើងកាន់តែច្រើនទៅយ៉ាងហ្នឹងបាទឲ្យបាទគ្រប់បដាប្រទេសគ្រប់បដាក្រុមហ៊ុនហ្នឹងគេងាកមក sponsor ពួកយើងបាទចាមិញលើតើគាត់និយាយថាអ៊ំសេរីរតខ្ញុំស្គាល់គាត់ព្រោះថានៅពេលដែលប្រគួតម្ដងម្ដងគាត់ប្រកាយចាប់បាល់មែនតើព្រោះថាគាត់អត់មកទេនិយាយថាដូចអត់សូវប្រកាយនិយាយប៉ុន្តែការចាប់របស់គាត់គឺល្អមែនតើគឺស្អិតខ្លាំងនិយាយទៅសមត្ថភាពក៏មិនអន់ពីបងសុយតិដែរចាស់គឺឃើញថាថ្មីថ្មីនេះមានការផ្លាស់ប្ដូរជាមួយនឹងអ្នកដឹកនាំថ្មីនៅក្នុងក្លឹបបឹងកេនអញ្ចឹងជាការពិតទេបងបាទនឹងជាការពិតចាតើបងយល់យ៉ាងម៉េចដែរចំពោះការផ្លាស់ប្ដូរអ្នកដឹកនាំថ្មីដោយមិនមានការព្រៀងទុកអញ្ចឹងបាទសម្រាប់ខ្ញុំគឺខ្ញុំគិតថាពេលមេថ្មីមកគឺគាត់មានលក្ខណៈល្អមិនថានេះមេចាស់ក៏គាត់ល្អដែរប៉ុន្តែគាត់បានលាឈប់អញ្ចឹងបានផ្ដល់ឱកាសឲ្យមេថ្មីមកអញ្ចឹងការគ្រប់គ្រងរបស់គាត់គឺមានរយៈពេលខ្លីតែខ្ញុំគិតថាគាត់គ្រប់គ្រងល្អអូចាតើបងអាចប្រាប់ពីមូលហេតុដែលគេផ្លាស់ប្ដូរនឹងបានទេបាទសម្រាប់គឺការផ្លាស់ប្ដូរហ្នឹងគឺមិនមែនការផ្លាស់ប្ដូរមេថ្មីឬមេចាស់គឺដោយសារតាមេចាស់ហ្នឹងគាត់លាឈប់អូចាគាត់លាឈប់អញ្ចឹងបានមេថ្មីមកគាត់គិតថាគាត់អាចអភិវឌ្ឍក្លឹបនេះឲ្យបានល្អអញ្ចឹងគាត់បានមកទទួលយកទួនាទីមួយនេះបាទគាត់ថាសម្រាប់កីឡាករកម្ពុជារបស់យើងដូចបងក៏បានជម្រាបជូនដែរថាគឺមានការរីកចម្រើនខ្លាំងមែនតើគឺធ្លាប់ឃើញកីឡាករមួយចំនួនក៏បានចុះកិច្ចសន្យាព្រមព្រៀងណាបាទធ្វើជាកីឡាករប្រចាំនៅខាងក្រៅប្រទេសសម្រាប់បងផ្ទាល់មានគេតាក់ទងធ្វើកិច្ចសន្យាទេបាទសម្រាប់ខ្ញុំគឺខ្ញុំមានដែរគឺមានពីរប្រទេសដែរតាក់ទងគឺទី1គឺប្រទេសសិង្ហបុរីទី2ថៃថៃបាទបាទហ្នឹងហើយប៉ុន្តែគាត់ថាយើងនិយាយគ្នាពីរឿងប្រវត្តិគឺអត់ត្រូវគ្នាអត់ត្រូវគ្នាបាទចូលឥឡូវយើងចរចាគ្នាយ៉ាងម៉េចហើយបាទសម្រាប់ខ្ញុំគឺខ្ញុំ concert ចោល concert ចាតើបងយល់យ៉ាងម៉េចដែរចំពោះការផ្លាស់ប្ដូរហ្នឹងបងគិតថាការផ្លាស់ប្ដូរហ្នឹងនឹងទទួលបានបទពិសោធន៍ថ្មីថ្មីឬក៏ល្អសម្រាប់បងទៀតទេបាទសម្រាប់ខ្ញុំគឺខ្ញុំមានឱកាសទៅប្រទេសក្រៅគឺការប្រឹងប្រែងត្រូវគ្នាគឺខ្ញុំគិតថាវាគឺជាល្អផ្សាយមួយសម្រាប់បទពិសោធន៍ខ្ញុំបានទទួលនៅក្រៅប្រទេសហ្នឹងបាទចាចាក៏ឃើញថាយើងក៏បានសាកសួរសំណួរទៅកាន់បងសុយាទីក៏ច្រើនរឿងបងហើយហើយឃើញថាជាមួយនឹងវិស័យបាល់ទាត់នៅក្នុងប្រទេសកម្ពុជារបស់យើងក៏មានការរីកចម្រើនគឺដោះដាខ្លាំងមែនតែនចាដូច្នេះដើម្បីកុំឲ្យបងប្អូនចង់ដឹងថាតើជាមួយនឹងការសាកសួរពីជីវប្រវត្តិក៏ដូចជារឿងរ៉ាវអាថ៌កំបាំងរបស់បងសុយាទីជាបន្តសម្រាប់ពីនេះជាមួយនឹងកម្មវិធីរបស់យើងក៏សូមអនុញ្ញាតសម្រាប់បន្តិចសិន
ស្រវឹងអូយវល់មុខណាបើកមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរំទាំងអស់គ្នាបើកជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែខ្វះហាប់បាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេកជាពលកម្លាំងស្រាបៀស្ពេសអលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ពេសអលសូមគំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី $1រហូតដល់$1,000ស្រាបៀស្ពេសអលក្លិនជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យសូមស្វាគមន៍មកកាន់កម្មវិធីអាចកំបាំងក្រៅឆាករបស់តារាជាបន្តកម្មវិធីរបស់យើងដំណើរការបានក៏មានការចូលរួមឧបត្ថម្ភពីគសុមអគុណដល់ក្រុមហ៊ុនស្រាបៀ Special Beer ខាងជាងគេស្រទន់ជាងគេនេះខ្ញុំសូមថែមអគុណដល់ Bacchus Bacchus ក៏ជាភេសជ្ជៈប៉ូវកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពី Jensen និងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំគសុមអគុណដល់មជ្ឈមណ្ឌលកម្មសាន GR បាទអាចទស្សនាជាមួយរបាំចម្រុះជាតិសាសជួបជាមួយនឹងក្រុមកំ pl ាយយេជួបជាមួយ DJ ល្បីប្រចាំឆ្នាំ2018អាស័យដ្ឋានគឺផ្ទះលេខ176ផ្លូវ63សង្កាត់ពកគង1ខណ្ឌចំការមុននេះខ្ញុំសូមថែមអរគុណទៅដល់ Safe Form Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាឃ្លាំងទំនិញផ្សេងៗក៏សូមអរគុណដល់ហាងលក់សម្ភារៈអំពាក់ Mr. Man Mr. Man គឺមានពីរសាខាដល់សាខាទី1ជាប់ជាមួយ Stop DN និងសាខាទី2នៅខាងក្រៅរោងកុនកេរីរំចានៅក្នុងវេមុនគឺយើងបានសួរពីបងចទីពីព័ត៌មានពីកលាករបាល់ទាត់ក៏ដូចជាការចង់ថាការប្រកួតបាល់ទាត់ផ្សេងផ្សេងផងដែរចា៎ដល់ក្នុងវគ្គនេះក៏យើងមានសំណួរផ្លាយផ្លាយពីវគ្គមុនផងដែរចា៎ឃើញថាសម្រាប់បងប្រុសកុងចទីគឺគាត់សួរចទីគឺគាត់ចូលរួមសម្រាប់វិស័យបាល់ទាត់ហ្នឹងគឺយូរឆ្នាំដែរហើយដែរណាព្រោះថាកលេសទៅសម្រាប់អ្នកដែលចូលរួមថ្មីថ្មីគឺគាត់បានចូលប្រឡូកជាមួយខ្សែភាពយន្តបាទដូចជា sport អីផ្សេងផ្សេងសម្រាប់បងប្រុសសួរចទីផ្ទាល់បាទមានប្រឡូកជាមួយខ្សែភាពយន្តដែរទេបាទសម្រាប់ខ្ញុំគឺខ្ញុំប្រឡូកក្នុងវិស័យសិល្បៈខ្សែភាពយន្តដែរបងបាទចារឿងអីដែរបងអាចបញ្ជាក់បាទរឿងខ្ញុំថតហ្នឹងគឺជារឿងលក្ខណៈខ្នាតធំគឺបន្តោងឆ្នាំដីបាទចុះក្រៅពីខ្សែភាពយន្តបងមានថតជា sport ពាណិជ្ជកម្មអីផ្សេងទេបាទសម្រាប់ខ្ញុំគឺខ្ញុំថត sport គីណាបាទsport គីណាបាទណាំគីណាបាទចាចំពោះរឿងខ្សែភាពយន្តបងថតបានចំនួនប្រហែលរឿងដែរបាទខ្សែភាពយន្តគឺខ្ញុំទំតថតបានមួយរឿងតើតបានរឿងទេតើបងទទួលបានបទពិសោធន៍អ្វីខ្លះពីការសម្ដែងរឿងនេះបាទសម្រាប់ខ្ញុំគឺខ្ញុំទទួលបានបទសោតល្អមួយណាស់ព្រោះខ្ញុំធ្លាប់តលេងមកដល់ពេលមកចូលថតអញ្ចឹងបានដឹងថាថតរឿងហ្នឹងគឺមិនងាយស្រួលទេមិនងាយស្រួលទេហើយចុះបងអាចនឹងគិតថាចង់បិឈប់ជាមួយនឹងកីឡាបាល់ទាត់បើចាប់យកអាជីពសម្ដែងវិញអឺសម្រាប់ខ្ញុំគឺខ្ញុំរឿងអាជីពបាល់ទាត់គឺខ្ញុំមិនអាចចោលបានទេព្រោះខ្ញុំស្រឡាញ់តាំងពីក្មេងមកអញ្ចឹងបាទបាទឃើញថាសម្រាប់បងប្រុសផ្ទាល់គឺគាត់មានជំនាញក្នុងការបាល់ចាប់បាល់ហ្នឹងចាប់បាល់ចាប់បាល់ស្អិតបាល់ស្អិតហើយដល់ពេលយើងបដូរពីចាប់បាល់ទៅសម្ដែងអញ្ចឹងយើងបងមានអារម្មណ៍យ៉ាងម៉េចដែរវាពិបាកឬក៏ស្រួលបាទសម្រាប់ខ្ញុំគឺខ្ញុំមានអារម្មណ៍ផ្លៃមួយដែរគឺថាពិបាកក៏ពិបាកស្រួលក៏ស្រួលព្រោះដោយសារថាខ្ញុំជាកីឡាករអញ្ចឹងមកចូលក្នុងវិស័យសិល្បៈអញ្ចឹងគឺ
វាថាវាមិនងាយស្រួលទេចាវាពិបាកដែរបាទវាពិបាកចាចុះការសម្ដែងអញ្ចឹងក្នុងការសម្ដែងនៅក្នុងរឿងដែលបងថតហ្នឹងមានការបង្រៀនពីខាងណាមកឬក៏កបងសម្ដែងដោយខ្លួនឯងបាទសម្រាប់ខ្ញុំគឺការសម្ដែងហ្នឹងគឺពេលខ្លះគឺខ្ញុំសម្ដែងខ្លួនឯងដែរពេលខ្លះពីរៀមច្បងគាត់ប្រាប់តិចតិចដែរបាទហ្នឹងហើយខុសច្រើនដងឯងបាទសម្រាប់ខ្ញុំខុសគួរសមណាស់បាទទទួលស្គាល់ព្រោះថារឿងមិនងាយទេលោកប្រាប់ទៅត្រូវស៊ីនហ្នឹងស៊ីនតែគាត់ថតតើគាត់អូខេគាត់យកដាក់ដឹកហ្នឹងមិនគាត់អូខេបើថាមិនយកគឺតដែរតដែរតដែរហ្នឹងច្រើនដងគឺយកពីការថតថតដែរបាទចាថតថតដែរចាបងមិញបងថាបងធ្លាប់ថតជាមួយខ្សែបុយនមួយរឿងណារឿងឆ្នាំដីបាទបន្តោងឆ្នាំបន្តោងឆ្នាំដីបន្តោងឆ្នាំដីតើអ្នកណាជាអ្នកដឹកនាំរឿងក៏ដូចជានិពន្ធរឿងនេះមកបងបាទអ្នកនិពន្ធរឿងគឺបងប្រុសសុកចំណោហើយនឹងបងពាក់មីបាទបងពាក់មីអ្នកក៏ប្រងគឺបងហេងឡុងអូអ្នកក៏ប្រងគឺបងហេងឡុងបាទចាគឺលើសូបរិវេណថាចំពោះបងហេងឡុងក៏ដូចជាបងពាក់មីមានការចង់ថាខ្វែងគំនិតគ្នាតើជាការប៉ះទេបងបាទតាខ្ញុំដឹងតាខ្ញុំមើលឃើញគឺគ្រាន់តែជាការសម្ដែងឲ្យគាត់ក៏បានបកស្រាយនៅតាមបណ្ដាញ Facebook ដែរចាគាត់តែជាការសម្ដែងទេណាព្រោះថាពោមីហ្នឹងដូចជាលឹកលឺលឹកមុនណាណាព្រោះថាមហាជនគាត់ឆ្ងល់ដែរថាហេតុអីបានជាមានការខ្វែងគំនិតគ្នាឥឡូវហ្នឹងចម្លើយគឺថាគ្រាន់តែជាការសម្ដែងបាទហើយសម្រាប់បើរឿងបន្តោងស្នងដីនេះថតបញ្ចប់ហើយណាបងបាទបន្តោងស្នងដីនេះគឺថតចប់បាទថតពីវិខែបាទតែយើងចាក់ខែណាដែរបាទតាខ្ញុំដឹងបាទជាខ្ទង់ចុងខែ11ចុងខែ11ចាចំពោះខ្សែភាពយន្តហ្នឹងតើបងសម្ដែងជាតួអង្គអីដែរបាទសម្រាប់គឺខ្សែភាពយន្តហ្នឹងគឺខ្ញុំសម្ដែងជាតួអង្គចាប់ត្រីចាប់ត្រីចាប់ត្រីរបៀបមួយអាចនិយាយត្រីបានអាចជំនួសពីសាច់រឿងបានគឺសាច់រឿងហ្នឹងគឺមានកលាករបាទទាត់3នាក់ខ្ញុំហើយនឹងនេះហ្នឹងដល់ពេលលេងឡំគ្នាដល់2នាក់ទៀតហ្នឹងណាគេបង2នាក់ទៀតហ្នឹងគឺឈិនជឿននិងជ្រឹងពលរត់សត្វតែអាយដលឈិនជឿននិងជ្រឹងពលរត់ចាតែសុភីបងជ្រឹងពលរត់ហើយបាទហ្នឹងហើយគឺគាត់ចូលរួមសម្ដែងមួយពួកខ្ញុំដែរហើយនឹងបងវ៉នវីវ៉ាហើយនឹងអេវថងបាទសត្វតែកីឡាករបាទហ្នឹងហើយគឺក្នុងសាច់យើងហ្នឹងគឺគេមិចកីឡាករនឹងតួល្បីល្បីចូលគ្នាហ្នឹងបាទចាអាចនិយាយពីសាច់រឿងតិចតួចបានទេមុននឹងធ្វើការបញ្ចាំងបញ្ចាំងណាអាចជម្រាបពីសាច់រឿងតិចតិចបានបាទសាច់រឿងពេលគឺលាថាគឺគេក្នុងស្រះមួយហ្នឹងគេនាំគ្នាចាប់ត្រីលីឡំគ្នាអញ្ចឹងត្រើមត្រីគ្នាបាទខ្លះគេចាប់បានត្រីហ្នឹងខ្លះចាប់បានខោតនប់អើតនប់លីឡំគ្នាពីលក្ខណៈកំ្លែងបាទក្នុងបឹងហ្នឹងមានបាទអញ្ចឹងហ្នឹងពេលបាទហ្នឹងហើយបើចង់ដឹងច្បាស់គឺសុំតាមណារោងចក្រណាតាមរោងចក្រឥឡូវសុំបន្តិចមកជួបបងយាទីវិញចាប់បានអីចាប់បានលេខបាទខ្ញុំគឺខ្ញុំចាប់បានត្រីវាហ្នឹងអត់ចាប់បានអីផ្សេងអត់ទេចាគឺហឺហ្នឹងក៏គ្រាន់តែបងយាទីបច្ចេកបន្តិចគឺមានឈុតឆាកកំ្លែងជីច្រើតាហើយចាឥឡូវក៏សុំសួរចិត្តពីបងយាទីវិញចុះបើសិនជាមានផលិតកម្មផ្សេងផ្សេងដែលគាត់ចង់ជួយបងទៅសម្ដែងជារឿងភាគឬក៏ជារឿងដុំផ្សេងផ្សេងទៅតើបងគិតថានឹងអាចចូលរួមសម្ដែងបានទេបាទសម្រាប់ខ្ញុំគឺខ្ញុំគិតថាបើខ្ញុំមានពេលវេលាសម្រាប់ខ្ញុំល្អគឺខ្ញុំអាចចូលរួមបានអាចចូលរួមសម្ដែងបន្តទៀតបានបាទចាហើយចុះចំពោះវិស័យចម្រៀងវិញតើបងមានចង់ថាមានចំណាប់អារម្មណ៍ខាងផ្នែកហ្នឹងឯងបាទសម្រាប់ការវិស័យចម្រៀងគឺខ្ញុំស្រឡាញ់ដែរប៉ុន្តែគ្រាន់តែយើងអត់ដងសម្លេងអមនៅបាទតែចំពោះបងច្រឹងពរលវិញចាគឺគាត់មានចម្រៀងខាងហ្នឹងចំណាប់អារម្មណ៍ច្រើនព្រោះថាគាត់ចូលចិត្តច្រៀងហើយក៏សលេងគាត់ក៏អាចទៅរួចដែរបាទហ្នឹងឯងចាម្យ៉ាងម្យ៉ាងម្នាក់ណោះបាទចាជារួមទៅបើកីឡាករគេបកកាយខាងកីឡាករអញ្ចឹងបើជានឹងធ្វើអីផ្សេងបកកាយដែរតែគាត់ថាមិនសូវខ្លាំងហ្មងចាដូចយើងអីសាក់ឲ្យទៅបាល់ទាត់ទៅបាល់ទាត់ងឹតឈឹង
បាទអរគុណច្រើនបាទយើងបានសម្ភាសច្រើនគួរសមដែរតកតងជាមួយនឹងវិស័យសិល្បៈក៏ដូចជាអាជីពជាអ្នកបាទតតបាទគឺចង់វត្តត្រឡប់ទៅខាងក្រោយបន្តិចបាទចង់ដឹងថាសម្រាប់បងជ្រឹងពរត់អឺជ្រឹងពរត់សុយទីបាទអធិស្ស្រ័យបាទក្នុងចាកម្មវិធីមុនណោះចាអូខេបងសុយទីមានស្រុកកំណើតនៅណាវិញបាទសម្រាប់ខ្ញុំគឺខ្ញុំមានស្រុកកំណើតនៅភ្នំពេញភ្នំពេញផ្ទាល់តែម្ដងបាទហើយមានបងប្អូនប្រហែលអ្នកដែរបងសម្រាប់ខ្ញុំគឺខ្ញុំមានបងប្អូន4នាក់ខ្ញុំជាកូនទី3ទី3បាទស្រីប្រហែលប្រុសប្រហែលស្រី2ប្រុស2ចាចំពោះបងប្អូនរបស់បងសុយតិទាំង4នាក់ហ្នឹងតើមានអ្នកណាគេដែលគាត់មានជំនាញខាងផ្នែកវិស័យបាតតនឹងដែរបាទសម្រាប់គឺបងប្អូនខ្ញុំ4នាក់ហ្នឹងគឺមានតើខ្ញុំមួយដែរខាងវិស័យបាតតបាទចុះម៉ាក់ប៉ាមានតកតងជាមួយវិស័យបាតតមានទេបាទសម្រាប់ម៉ាក់ប៉ាខ្ញុំគឺលើកដំបូងឡើងគឺគាត់ហាមម្ដងខ្ញុំលេងតែខ្ញុំចេះតែលួចលេងដែរមូលហេតុអីដែរបងបានជាបាទគឺគាត់ខ្លាចយើងបាក់ដៃបាក់ជើងអញ្ចឹងអត់ល្អអញ្ចឹងបាទអញ្ចឹងគាត់ចេះខ្លាចព្រួយនេះជាទឹកចិត្តដែលស្លាញ់កូនតែខ្ញុំនៅតែលួចលេងអញ្ចឹងទៅសម្រាប់ដល់បច្ចុប្បន្នអញ្ចឹងទៅមានគេឈ្មោះមានប្រវត្តិអីគ្រប់គ្រាន់អញ្ចឹងគាត់ចេះតែជំរុញយើងថែមទៀតបាទចាចុះសម្រាប់បងប្រុសផ្ទាល់មានចាប់អារម្មណ៍ចង់យកប្អូនចូលរួមក្នុងវិស័យនេះទេបាទសម្រាប់ខ្ញុំគឺខ្ញុំធ្លាប់យកប្អូនប្រុសខ្ញុំចូលរួមហាត់បាល់ទាត់នឹងដែរប៉ុន្តែគាត់គិតថានិយាយថាគាត់អត់ដឹងបាទតែគាត់ដងរឿងរៀនវិញគាត់ឈ្មោះអីដែរតើគាត់ឈ្មោះសូរិយស្មីសូរិយស្មីបាទសូរិយកោសូបាទទីសូរិយស្មីគាត់រៀនបកកែចាបាទបានសញ្ញាបត្រគ្រប់នេះតែឡើយគាត់រៀនចប់ហើយនិយាយចាំបាទគាត់ហ៊ានប្រកែអញ្ចឹងចាអាចទាញគាត់មកចូលវិស័យសិល្បៈវិញនិយាយលេងហ៎បងចាឥឡូវហ្នឹងក៏សូមឈានដល់សំណួរចាក់ដោតមួយឃើញថាចំពោះបងយ៉ាទីចាមានក្រុមគ្រួសារក៏ដូចជាមានស្នេហាណែបងបាទសម្រាប់ខ្ញុំគឺខ្ញុំមានគ្រួសារហើយមានគ្រួសារបាទមានបុត្រចំនួន1អូចាំបងរៀបការហើយបាទខ្ញុំរៀបការហើយចាចុះចំពោះភរិយារបស់បងសុយាទីគាត់ចង់ថាគាត់មានដែរធ្លាប់តែលើកទឹកចិត្តបងផ្ទាល់នៅការប្រកួតផ្ទាល់ផ្ទាល់ហ្នឹងបាទសម្រាប់ខ្ញុំគឺពេលប្រកួតសំខាន់សំខាន់គឺភរិយាខ្ញុំហើយនឹងកូនរបស់ខ្ញុំតែងតែមកជួយលើកទឹកចិត្តខ្ញុំចូលរួមអាចជាបានទេថាភរិយារបស់បងសុយាទីឈ្មោះអីដែរគេបាទភរិយាខ្ញុំឈ្មោះទេម៉ាលីនតេងម៉ាលីនតេម៉ាលីនបាទចុះកូនប្រុសកូនប្រុសរបស់ខ្ញុំឈ្មោះស៊ូដាម៉ាទីយ៉ាស៊ូដាម៉ាទីយ៉ាបាទឈ្មោះវែងគឺសោកបាទចាតើបងកថាអញ្ចឹងនៅក្នុងថ្ងៃអនាគតតើបងចង់បណ្ដោះជាមួយនឹងកូនរបស់គាត់ឲ្យចូលនៅក្នុងវិស័យកីឡាបាល់ទាត់ដែរបាទធ្លាប់ខ្ញុំធ្លាប់គិតចឹងដែរព្រោះពេលខ្លះពេលនៅផ្ទះគាត់ចូលចិត្តលេងបាល់គឺមិនធម្មតានេះគឺគាត់ចាប់ដូចខ្ញុំដែរអញ្ចឹងពេលខ្លះខ្ញុំគិតថាថ្ងៃទៅមុខគាត់រៀងធំតិចទៀតខ្ញុំអាចនំគាត់ចូលវឹកហាត់សាលាតាមបាទអញ្ចឹងលើថាគាត់មានដងហើយអញ្ចឹងនឹងអាចខ្លាយជាកីឡាករមួយរូបដល់មានឈ្មោះល្បីក៏ដូចជាពូកែដូចជាលោកប៉ាអញ្ចឹងចាបាទហើយចង់បើត្រឡប់ទៅសួរទៅកាន់ភរិយាបងយ៉ាទីតិចណាទៅបងស្គាល់គ្នាដំបូងទៅពេលណាដែរបងបាទសម្រាប់ខ្ញុំគឺខ្ញុំស្គាល់គ្នាដំបូងពេលខ្ញុំលេងបាល់នៅព្រៃវែងគឺតាមខ្ញុំចាំគឺឆ្នាំ2010បាទគឺគាត់ចូលរួមប្រហែលជា fan ហ្នឹង fan ចូលរួមទស្សនាឬក៏យ៉ាងម៉េចបានយើងបាទគាត់គឺជា fan ចូលរួមទស្សនាបាទបាទដល់ពេលខ្ញុំឃើញហ្នឹងទៅខ្ញុំចេះសួរតែរំគាត់ស្គាល់គ្នាស្គាល់គ្នាស្គាល់គ្នាតាមរយៈអីគេបាទពេលយើងទេទូរស័ព្ទឬក៏តាមផ្នែកបាញ់នៅផ្នែកឬក៏យ៉ាងម៉េចថាអញ្ចឹងក៏បានផ្នែកបាញ់នៅផ្នែកតែគ្រាន់តែខ្ញុំសួរតាមស្គាល់តាមលក្ខណៈមិត្តភក្តិរបស់គេមិត្តភក្តិវិញបាទតាក់ទងដំបងតាម Facebook ឬក៏លេខទូរស័ព្ទ
ពេលហ្នឹងដូចមិនស្រួលអសូវខ្លាំងណាស់មែនអត់មានអសូវអសូវទំលំទលាយពេលហ្នឹងតាមទូរស័ព្ទទូរស័ព្ទបាទពេលដែលយើងខលទៅគេដំបូងដូចគេខ្លាចទៅថាតំដាច់ស្គាល់គ្នាទីច្រឡំលេងអីទៅពេលខលទៅដំបូងញៀនសួរសុំទុកញ៉ាំបាយនៅក៏អបកបងស្រីក៏ស្គាល់បងទេស្គាល់បាទខលទៅដល់ស្គាល់ស្គាល់ព្រោះពេលហ្នឹងខ្ញុំនិយាយប្រាប់ថាខ្ញុំអ្នកលេងបាល់អីចឹងឈ្មោះខ្ញុំចេះទេក៏ថាអូនហ្នឹងហើយហ្នឹងហើយក៏ចាប់អារម្មណ៍យើងដែរចុះចំពោះភារកិច្ចរបស់យាទីផ្ទាល់គឺគាត់ក៏ចូលចិត្តជាមួយនឹងវិស័យបាល់ផ្ទាល់ដែរបាទហ្នឹងហើយព្រោះអីតារបស់គេគឺជាអ្នកកាន់ខាងបាល់ផ្ទាល់នៅខេត្តព្រៃវែងហ្នឹងដែរអូចាំមកគាត់ឆ្លងវិស័យបាល់ផ្ទាល់ខ្លាំងដែរចឹងពេលដែលបងប្រុសសុយាទីក៏ចូលរួមទៅប្រកួតនៅខេត្តព្រៃវែងគាត់ចូលរួមទស្សនាឃើញមានវិស័យជាមួយគ្នាដែរអាចបញ្ជាក់បានទេថាបងកាលតាំងពីឆ្នាំណាបងបាទសម្រាប់ខ្ញុំគឺខ្ញុំរៀនពីពីគឺឆ្នាំ20132013អញ្ចឹងប្រហែលជាចំនួន5ឆ្នាំ5ឆ្នាំហើយបាទ5ឆ្នាំមកនេះតើដែរមានគេថារកម្មកោតតតងជាមួយនឹងការបច្ចេកបច្ច័នច្រើនទេបាទសម្រាប់គឺការបច្ចេកបច្ច័នហើយនឹងការកម្មកោនោះគឺតែតែមានឯគ្រូសាបាទបាទតែពេលខ្លះយើងបយោប្រាប់គាត់ទៅគាត់យល់ព្រោះមិនថានេះគេស្រឡាញ់យើងបានគេហួងហែងគេបច្ច័ននឹងយើងបាទអញ្ចឹងយើងប្រាប់ហេតុផលថាចេះចេះទៅគាត់យល់គាត់ស្របតាមយើងចានេះខ្ញុំក៏មានសំណួរចាក់ដាល់មួយទៀតចាឃើញថាចំពោះបងសុយាទីក៏ជាកីឡាករមួយរូបល្បីឈ្មោះហើយក៏មាន fan fan ជាច្រើនណាចាំប្រកបជាមានសៃសៃតាមស្លាញ់ច្រើនណែនេះមានអត់មានហើយត្រង់ខ្ញុំមិនដឹងចិត្តគេដែរចាំមានសៃសៃណាស់ឲ្យធ្លាប់ឆាទៅរាក់តាក់បងផ្ទាល់ទេបាទជាលក្ខណៈឆាតធម្មតាមានច្រើនណាស់បាទមានច្រើនតែអត់ធម្មតាអត់ធម្មតាអញ្ចឹងអានេះសំណួរមួយទៀតចាំមិនពេលរបបមិនតមានភក្តីយីបងមានមានចង្កថាមាន fan fan ណាដែលគាត់ឆាតមកលក្ខណៈថាចូលចិត្តឬក៏អាចជាសារភាពឆ្លាក់បងឯងបាទហ្នឹងគឺមានដែរបងព្រោះពេលខ្លះពេលខ្ញុំអត់មានគ្រួសារអញ្ចឹងលាថាដូចយើងនៅខ្លួនតងឯងចឹងបាទនៅតងឯងចឹងស្រួលចឹងគេនេះតែដល់ពេលគេដឹងថាយើងមានគ្រួសារមានអីចឹងគេអត់ញ៉ៃញ៉ៃគាត់តែលក្ខណៈធម្មតាហ្នឹងបងមានចាំតែការដែលបងអត់តមានប្រពន្ធមានសង្សារប្រមាណអ្នកតែនិយាយបងកំពុងតែទស្សនានៅនៅខាងមុខគាត់តាមខ្ញុំចាំដូចតាពីអ្នកអីតែតិចម៉េចពីដាក់នេះចែកវិញគ្នាទៅវិញជាទៅទៅធម្មតាសង្សារតែគេចែកវេនគ្នាដើរលេងកុំឲ្យជាប់ញ៉ៃគ្នាអ្នកនេះខមអូអូនបងចាប់ធ្វើការដើរលេងមួយនេះអ្នកនេះសិនតបមកម្នាក់ទៀតអោះគេនឹងតលេចាប់ដើរលេងតទៅទៀតមែនអញ្ចឹងណាអញ្ចឹងណាអត់ទេមួយអញ្ចឹងទៅដាច់ទៅមួយទៀតអូដាច់មួយអន្តើមួយបាទអញ្ចឹងពីរតិចពេកហ្នឹងបាទព្រោះថាកីឡាករល្បីមិនថាមានច្រើនតែពេលហ្នឹងលាថាខ្ញុំអត់ស្ូវផ្ដោតលើការស្នេហានឹងច្រើនហើយបាទចាំពីរហ្នឹងគ្រប់គ្រាន់ហើយណាអូអញ្ចឹងនេះខ្ញុំក៏មានសំណួរមួយទៀតដែលឆ្ងល់ចុះចំពោះចង់ឲ្យថាដែលគេហៅថានៅក្នុងកីឡាករបាល់ទាត់ហ្នឹងណាគាត់មានវិន័យមួយដែលថាមិនឲ្យយើងមានស្នេហានៅក្នុងការប្រកួតទេបងបាទសម្រាប់នៅក្នុងវិន័យខាងបាល់ទាត់ហ្នឹងគឺវិន័យស្នេហាគឺគាត់មិនមានការហាមឃាត់ខ្លាំងទេគាត់ថាពេលមុនប្រកួតចាកុំឲ្យសូវនិយាយទូរស័ព្ទមួយគ្នាចាហ្នឹងហើយហើយបើមានសង្សាអីកុំឲ្យសើនៅមួយគ្នាអញ្ចឹងពួកអាចប៉ះពាល់ដល់ពីមួយពួកខ្លាចបាក់កម្លាំងហ្នឹងឯងតែខ្ញុំចង់សួរសុបីតាវិស័យបដាក៏អញ្ចឹងដែរបាទខ្សែបដាគេអត់ឲ្យយើងមានស្នេហាច្រើនឯងអាចខ្លាចបាក់កម្លាំងចានេះគេក៏ចាប់អារម្មណ៍ស្ងួលបែបហ្នឹងអូខេបាទអរគុណច្រើនបាទស្អកកឥឡូវនេះគេបាទត
កអូតោះបងខ្ញុំបើកានតិចសិនតើចាកោះជួយបងបងបាទចាតោះបងតោះឈៀឈៀអូកុំឲ្យស្អកកោណាបងកាមេរ៉ាចាកុំលេបទឹកមាត់ចាមិនគូជាញ៉ាំមិនដែរបងបាទជាតិនិយាយរំផ្អែមឈ្ងុយឆ្ងាញ់ចាគឺងុយគេងញ៉ាំតែមួយទីងុយគេងតែម្ដងអាយប្រសាទជាតិសុខណាបាទជាតិសុខដូចនេះកាអាសាច្រើនចិត្តតែនិយាយឥឡូវហ្នឹងចាបងនៅពេលដែលយើងប្រគល់បាល់តតគេមានហាមយើងមិនឲ្យញ៉ាំគ្រឿងសង្វឹងទេបាទគឺសំខាន់ផុតគឺគ្រឿងសង្វឹងហ្នឹងគេគេឲ្យយើងបាល់តបងឲ្យបាទគឺមុនប្រគល់នឹងពេលវាតែដល់ពេលពេលសម្រាប់យើងអាចញ៉ាំបានយើងអាចញ៉ាំបានបាទអញ្ចឹងដល់ពេលដែលបងញ៉ាំពេលសម្រាប់សង្វឹងបងអាចញ៉ាំមួយបកាសបានណាឆាប់ស្វាងហើយតែប្រគល់បើតែប្រគល់ទៅវាកុំឲ្យវាវិលវល់បាទពេលគាត់ប្រគល់បាល់ចប់ពេលគាត់ញ៉ាំសង្វឹងគាត់ទៅប្រគល់អីផ្សេងញ៉ាំអានេះបានម្ដងទៀតចា៎អរគុណច្រើនដល់ពេលនេះកម្មវិធីរបស់យើងក៏ដល់ទីបញ្ចប់សម្រាប់បងប្រុសផ្ទាល់បាទមានពីអីអរគុណទៅអ្នកដែលតែងតែធ្លាប់ជួយកន្លងមកតែជួយណែនាំក៏ដូចជាបង្ហាត់បង្រៀនបាទខ្ញុំសូមអរគុណដល់ទស្សនិកជនទាំងអស់ហើយនឹងកម្មវិធី Fresh New ដែលអញ្ជើញខ្ញុំមកហើយនឹងសូមអរគុណដល់ពីកូនតាំងពីបាទអរគុណហើយនឹងពុកម៉ែបងប្អូនដែលតាមចូលរួមតាមទស្សនាខ្ញុំសូមអរគុណហើយនឹងសូមអោយបងប្អូនទាំងអស់ដែលចូលរួមសូមអោយចូលរួមលើកស្ទួយវិស័យកីឡាមិនថាបាល់ទាត់ឬមួយបណ្ដាលសូមអោយវិស័យកីឡាសូមអោយគាត់ងាកមកចូលរួមទាំងអស់គ្នាដើម្បីលើកស្ទួយវិស័យកីឡាយើងឲ្យកាន់តែរីកចម្រើនឡើងនិងសូមអោយយុវជនទាំងអស់ជាឆ្ងាយពីគ្រឿងញៀននៅអំពើបាយមកអស់ចូលមកចូលរួមវិស័យកីឡាទាំងអស់គ្នាចាសម្រាប់ទីខ្លួនទៅពេលនេះក៏សូមអរគុណខ្លាំងមែនទែនចាចំពោះបងសុយតិដែលផ្ដល់ពេលវេលាដ៏មានតម្លៃក្នុងការធ្វើបទសម្ភាសជាមួយនៅកម្ពុជាអាចកំបានក្រៃឆាក់តារាតាំងពីដើមដល់ទីបញ្ចប់ហើយសម្រាប់ទីខ្លួនទៅពេលនេះក៏សូមថែក៏សូមអរគុណទៅកាន់ពុកម៉ែបងប្អូនក៏ដូចជាប្រិមិត្តទូទស្សនិកជនក៏ដូចជា fan fan ដែលតែងតែគាំទ្រនិងចូលចិត្តស្រឡាញ់ពីបងប្រុសសុយតិផ្ទាល់ដែលតែងតែចូលចិត្តតាមដានទស្សនាជាមួយនៅកម្ពុជាអាចកំបានក្រៃឆាក់តារារបស់យើងជារៀងរាល់សប្តាហ៍ផងដែរបាទយើងខ្ញុំទៅពីនេះក៏សូមអរគុណអ្នកដែលចូលរួមឧបត្ថម្ភក្នុងកម្មវិធីរបស់យើងមកក៏សូមអរគុណដល់ក្រុមហ៊ុន Travis Special Beer ខ្លាំងជាងគេស្រទន់ជាងគេនេះខ្ញុំសូមថ្លែងអរគុណដល់បាកាសបាកាសក៏ជាភេសជ្ជៈប៉ូវកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពី Ginseng និងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយក្នុងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំក៏សូមអរគុណដល់មជ្ឈមណ្ឌលកំសាន្ត GI Lounge បាទទស្សនាជាមួយរបាំចម្រុះចិត្តសាស្ត្រជួបជាមួយនឹងក្រុមកំ pl ែងយយេជួបជាមួយ DJ ល្បីប្រចាំឆ្នាំ2018អាស័យដ្ឋានគឺផ្ទះលេខ176ផ្លូវ63សង្កាត់មង្គល1ខណ្ឌចំការមននេះខ្ញុំក៏សូមតាមដល់កូនទៅដល់សេតហ្វូមគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាក្លែងតំណែងផ្សេងផ្សេងក៏សូមអរគុណដល់ហាងលក់សម្ភារៈបំពាក់ Mr. Man Mr. Man គឺមានពីសាខាដល់សាខាទី1ជាប់ជាមួយនឹង Stop DN និងសាខាទី2នៅខាងក្រៅរុងកុនគិរីរុងបាទនៅពេលនេះកម្មវិធីរបស់យើងក៏ដល់ទីបញ្ចប់ខ្ញុំបាទក៏សូមអរគុណបាទតបងសុយាទីក៏ដូចជាអរគុណដល់ប្រិមត្តទូរទស្សន៍ជនដែលតាមដានគ្រប់គ្រងជាមួយនឹងកម្មវិធីអាចកំបានក្រៃឆាករបស់តារានៅពេលនេះកម្មវិធីដល់ទីបញ្ចប់សូមអរគុណសូមជម្រាបលាបាយបាយ